សូមជម្រាបសួរបងប្អូនអត់មានតាក់ហ្នឹងមានតាក់ថ្ងៃនេះយើងស្ងោត្រីផ្ទុកដំបូងគេដាក់ទឹកដាក់ទឹកហើយយើងដាក់គល់ស្លឹកក្រៃនេះគល់ស្លឹកក្រៃបងប្អូនគល់ស្លឹកក្រៃបងប្អូនចឹងជាដំបូងយើងត្រូវដាក់ទឹកហើយដាក់គល់ស្លឹកក្រៃនឹងស្ងោរនេះត្រីនឹងជីបងប្អូនត្រីនឹងជីឥឡូវតាក់ពូឲ្យបងប្អូនតាក់ពូឲ្យយើងដាក់ត្រីមកត្រៃកោតិមនេដាក់អំបិលនេះដាក់អំបិលឲ្យបន្តមកយើងដាក់ស្ករសវាដាក់វិតេងមករួយវិតេងមកបងប្អូនចាំយើងដាក់ជីបងប្អូននេះជីសូមថ្លែងអំណរអរគុណចំពោះបងប្អូនដែលតាមដានទស្សនាវីដេអូយើងខ្ញុំសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសូមឲ្យជីវៀងនៅជំងឺនឹងកាត់
ទាំងឡាយទាំងពួងចាក់ចេញឆ្ងាយសូមអរព្រះគុណនិងអរគុណ